នេះសាកល្បងដាំណាព្រោះអីអត់ដែលដាំទេតាំងពីមុនមកហើយក៏អត់ដឹងថាគេដាំមិនទេចង់ទៅរកទិញកូនព្រោះអីឃើញមានគេលក់កូនដែរហ្នឹងហើយនេះបងប្អូនស្គាល់ទេតែដល់ពេលទិញកូនអត់បានទៅគេថាឲ្យយកមើមវាមកពុះហើយកប់ដីទៅមួយពុះជា4ពុះជា5ទៅហើយដល់ពេលវាដុះមកនេះមកដុំមកដុំប៉ិនប៉ិនមេដៃមេជើងហ្នឹងដុះមកច្រើនណាច្រើនគុំនេះមិនមែនក្របវាច្រើនទេអាហ្នឹងដាក់តែបន្តិចបន្តិចមកវាដុះច្រើនហ្មងបងប្អូនអើយ គឺដំឡូងបារាំងបងប្អូនកាប់វាចំណិតចំណិតប៉ិនប៉ិនមេជើងមកកប់មកឥឡូវនេះថ្មីពេញមកដុំហ្នឹងដុះមកច្រើនដើមហ៎ហើយតើគួរបំបែកឬមួយក៏ឲ្យវាដុះរងចឹងឡើយហ្នឹងតែបំបែកខ្លាចវាដាច់នេះអស់មិនដឹងបែកទៅដឹងវាមានរឹសនៅយើងអត់ដែលដាំមកព្រោះឲ្យទើបដាំដំបងបងប្អូនណាដឹងជួយប្រាប់ផងណាអាហ្នឹងគេបំបែកឬមួយក៏គេឲ្យដាក់ទាំងចឹងមកឲ្យវាលូតទាំងចឹងមកបើដឹងជួយប្រាប់ផងនេះ ហើយមកដុំមកដុំហ្នឹងដុះមកច្រើនច្រើនណាសាពី3គុំ3 4គុំអីហ្នឹងអានេះបាន5 6គុំហ្នឹង2 4 5 6 7អូ។